បងប្អូនធ្លាប់តែឃើញដំរីទឹកធំធំគួរឲ្យខ្លាចមែនអត់តែបងប្អូនដឹងអត់ថានៅលើលោកយើងនេះគឺមានដំរីទឹករហូតដល់ទៅ2ប្រភេទឯណោះហើយអាមួយប្រភេទទៀតដែលយើងមិនសូវបានស្គាល់នឹងគឺវាមានមាឌតូចតូចខ្លាំងមែនតែននៅពេលដែលយើងបានឃើញវាហើយគឺមានអារម្មណ៍ថាខ្ជូតគួរឲ្យស្រឡាញ់ភ្លាមតែម្ដងខ្ញុំក៏ទើបតែឃើញវាដូចគ្នាហើយវាពិតជារត់លឿនខ្លាំងមែនតែនទោះបីជាមាឌតូចក៏ដូចប្រដឹកជាងក៏ដោយដោយដំរីទឹកមួយប្រភេទនេះវាមានឈ្មោះថា Pygmy Hippopotamus ឬគេចូលចិត្តហៅវាថា Pygmy Hippo វាគឺជាថនិកសត្វដែលរស់នៅក្នុងអំបោះHippopotamus ផងដែរហើយក្នុងអំបូរនឹងគឺមានតែ2ប្រភេទនឹងឯងទី1គឺ Hippopotamus ទី2គឺ Pygmy Hippopotamus ដើមឡើយសត្វទាំង2ប្រភេទនឹងគឺជាប្រភេទសត្វតែមួយនោះទេតែត្រូវបានបំបែកជា2ប្រភេទកាលពី2លានឆ្នាំមុនហើយពេលនេះវាបានត្រឹមតែជាសាច់ញាតិជិតដិតគ្នាប៉ុណ្ណោះនឹងត្រូវបានគេបែងចែកជាសត្វ2ប្រភេទផ្សេងគ្នាហើយ Hippopotamus គឺមានទំហំធំជាង Pygmy Hippo ដោយ Pygmy Hippo គឺមានទំហំត្រឹមតែ 1/10 របស់ Hippopotamus ប៉ុណ្ណោះកម្ពស់របស់វាពីជើងដល់ស្មាមិនលើសពី1ម៉ែត្រនោះទេចំណែកប្រវែងរបស់វាចន្លោះពី75ទៅ100សង់ទីម៉ែត្រហើយមានទម្ងន់ជាមធ្យមចន្លោះពី108ទៅ275គីឡូក្រាមចំពោះការបំបែកខ្លួនជា2ប្រភេទរបស់ដំរីទឹក2ប្រភេទនេះត្រូវបានគេរកឃើញថាធម្មជាតិកំពុងតែវិវត្តរាងកាយរបស់ Pygmy Hippo ឲ្យคล้ายជាសត្វដំរីទឹកដែលរស់នៅលើគោកសុទ្ធយ៉ាងពេញលក្ខណៈតែយ៉ាងណាក៏ដោយបច្ចុប្បន្ននេះវាគឺនៅចូលចិត្តទឹកនៅឡើយទេគ្រាន់តែរាងកាយរបស់វារាងតូចជាងដំរីទឹកធម្មតាហើយពេលមើលទៅគឺខ្ជូតគួរឲ្យស្រឡាញ់ជាងដំរីទឹកធម្មតាពណ៌ស្បែករបស់វាគឺមានពណ៌ខ្មៅជាងដំរីទឹកធម្មតាដែលមានពណ៌បៃតងចាស់ឬពណ៌ត្នោតចាស់ហើយខ្នងកងទៅលើរួចចំណត់ចុះទៅក្រោមឈ្មោះទៅគូតស្បែកវារលោងស្ទើរតែគ្មានរោមនៅលើដងខ្លួនមានតែមមីស2-3នៅលើតំបន់បបេមាត់និងកន្ទុយហើយនឹងចំណុចត្របកភ្នែកមួយកន្លែងទៀតវាត្រូវបានគេរកឃើញថាសម្បូរមានបំផុតនៅក្នុងតំបន់ដីសើមនៃព្រៃទឹកភ្លៀងជាពិសេសគឺនៅអាហ្វ្រិកភាគខាងលិចរួមមានប្រទេសលីបេរីយ៉ាគីណេនិងសៀរ៉ាលីអូនប្រទេសគូតឌីវ័រចំណែកប្រទេសនីសេរីយ៉ាកាមុនក៏មានដែរប៉ុន្តែលើដំណឹងមកថាទើបតែនឹងដាច់ពូជនាពេលថ្មីៗនេះទេហើយនៅក្នុងតំបន់អាស៊ីយើងនាពេលថ្មីៗនេះគឺល្បីខ្លាំងមែនទែននៅក្នុងប្រទេសថៃខ្ញុំជឿថាពួកគេក៏មិនខុសពីខ្ញុំដូចគ្នាប្រហែលជាទើបតែនឹងឃើញសត្វមួយប្រភេទនេះព្រោះមានសួនសត្វដ៏ល្បីមួយនៅក្នុងខេត្តឈុនបុរីប្រទេសថៃបាននាំភេកមីហីប៉ូយកមកចិញ្ចឹមធ្វើឲ្យភេកមីហីប៉ូដ៏ខ្ជូតមួយនេះពង្រីកមុនស្នេហ៍ពីពេញសួនសត្វតែម្ដងហើយនិយាយបានថានៅពេលដែលអ្នកណាបានទៅឃើញវាហើយគឺខ្នាញ់លងស្នេហ៍ចូលចិត្តដកចិត្តមិនរួចមិនអាចខកខានក្នុងការដកទូរស័ព្ទថតវាទុកយកទៅមើលនៅផ្ទះហើយភាពគួរឲ្យខ្នាញ់ភាពគួរឲ្យស្រឡាញ់របស់វានេះធ្វើឲ្យអ្នកដែលមកទស្សនាកំសាន្តនៅក្នុងសួនសត្វចេះតែចូលចិត្តចង់មកមើលវាម្ដងហើយម្ដងទៀតហើយរាល់ថ្ងៃនេះអាប៉ុន Pygmy Hippo ផ្អើលពីពេញសូសូមេឌៀដែលអាស្ពីតមកលេងនៅប្រទេសថៃយ៉ាងអញ្ចឹងដោយសារតែភាពគួរឲ្យស្រឡាញ់របស់វាចេះលេងជាមួយមនុស្សរត់ឡើងរត់ចុះធ្វើខ្លួនពីតពតគួរឲ្យស្រឡាញ់បូកផ្សំជាមួយនឹងរាងកាយរបស់វាអញ្ចឹងទៀតធ្វើឲ្យប្រជាជនថៃភ្ញៀវទេសចរជាតិនិងអន្តរជាតិក្រឹតខ្នាញ់លងស្នេហ៍ដកចិត្តជាមួយវាមិនរួចតែម្ដងហើយវាមិនផ្លែកនោះឡើយដែលយើងធ្លាប់តែឃើញដំរីទឹកធំធំមានទម្ងន់រហូតដល់ពី3តោនតែសុកសុកមកឃើញដំរីទឹកដែលមានទម្ងន់ក្រោម100គីឡូច្បាស់ជាមានអារម្មណ៍ថាខ្ជូតនឹងគួរឲ្យស្រឡាញ់បែបនេះឯងអ្វីដែលសំខាន់ជាងនេះទៀតនោះ Pygmy Hippo ឃើញវាតូចជាងមែនប៉ុន្តែវាអាចរត់បានលឿនរហូតដល់ទៅ30គីឡូម៉ែត្រក្នុង1ម៉ោងឯណោះអានិយាយបានថាល្បឿនមួយនេះគឺមនុស្សធម្មតាមិនអាចរត់បាននោះឡើយមានតែអ្នករត់ប្រណាំងជើងអាជីពនោះទេដែលអាចធ្វើទៅបានតែយ៉ាងណាក៏ដោយដំរីទឹកមួយប្រភេទនេះគឺវាមានអាយុខ្លីជាងដំរីទឹកធម្មតាដោយវាមានអាយុជាមធ្យមចន្លោះពី30ទៅ50ឆ្នាំបើសិនជានៅក្រោមការមើលថែរបស់មនុស្សតែបើសិនជាវារស់នៅតាមតំបន់ព្រៃធម្មជាតិវិញនោះគឺវាអាចរស់បានត្រឹមតែ25ឆ្នាំនោះទេបច្ចុប្បន្ននេះវាត្រូវបានគេរកឃើញថាមាននៅតាមតំបន់ព្រៃធម្មជាតិចំនួនប្រមាណជា3000ក្បាលនិង350ក្បាលទៀតកំពុងតែរស់នៅតាមសួនសត្វទូទាំងសកលលោក